អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយផ្ទុះរឿងរ៉ាវកូនមិនស្គាល់ឪរួចមកស្រាប់តែស្វាមីអ្នកនាងអុកសកលកញ្ញាបែរជាបង្ហោះសារថាចាថាតើលោកអឹងសុកលីបានបង្ហោះសារបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមហាជនជ្រាបច្បាស់រួចហើយថារឿងរ៉ាវក៏ក្រើកបណ្ដាញសង្គមកាលពីពេលថ្មីៗនេះ ចុងវិញសារពីសំណាក់ឪពុកដ៏គួរឲ្យភ្ញាក់ផ្អើលរបស់តារាចម្រៀងល្បីឈ្មោះប្រចាំក្នុងផលិតកម្មរស្មីហឹងមាសបានថ្លែងប្រាប់ Fresh New Plus តាមទូរស័ព្ទនៅរសៀលថ្ងៃនេះថានាងពិតជាមិនបានដឹងអ្វីទាំងអស់និងមិនយល់ពីអ្វីដែលបានកើតឡើងនាពេលនេះហើយបើគាត់បង្ហោះសារនេះមែននាងចង់ឲ្យទៅសួរលោកឪពុកវិញថាហេតុអ្វីនៅសុកសុកបង្ហោះពាក្យនេះឡើង រឿងដែលថាកូនមិនស្គាល់ឪនេះពិតជាធ្វើឲ្យមហាជនជាច្រើនចង់ដឹងរឿងរ៉ាវពិតប្រាកដនៃគ្រួសាររបស់អ្នកនាងប៉ុន្តែអ្នកនាងអុកសកុនកញ្ញាហាក់មិនមានប្រតិកម្មអ្វីខ្លាំងបង្ហាញដល់សាធារណជននោះឡើយដោយឡែក Facebook របស់ស្វាមីអ្នកនាងក៏បានបង្ហោះសារយ៉ាងវែងអន្លាយមួយដែលលោកបាននិយាយថាជូនកូនឆលី មកលេងសួនសัตว์ឲ្យស្គាល់សัตว์គ្រប់ប្រភេទដែលគេយកមកដាក់បង្ហាញក្នុងសួនសัตว์ថាមានសัตว์អ្វីខ្លះពីព្រោះកូននៅតូចមិនអាចមកម្នាក់ឯងបានតែដល់ពេលកូនធំដឹងក្តីហើយមិនបាញ់មកជុនដេដឌីមកលេងសួនសัตว์វិញទេព្រោះតែដេដឌីរវល់កំដរម៉ាមីកូនដើរលេងវិញម្ដងជីវិតមនុស្សគ្រាន់តែគិតក៏សប្បាយដែររឿងដែលល្អៗ ពិតជាមនុស្សជាអ្នកគិតមែនចានេះគឺជាសាររបស់លោកអឹងសុកលីបង្ហោះកាលពីពេលថ្មីៗនេះក្រោយពេលដែលឪពុករបស់អ្នកនាងអុកសកុនកញ្ញាបង្ហោះសារថាកូនមិនស្គាល់ឪពុកដែលសារនេះផងដែរមិនដឹងថាបង្កប់អត្ថន័យអ្វីដែរឬទេដូច្នេះបើបងប្អូនយល់សូមបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា